บ่าวะนี่คือจิเวะจงក្រោយដែលត្រូវភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានជាបន្តលោកបត្រាធីមួយជួបជាមួយលោកពុទ្ធិដែលប្រចាំការនៅខេត្តកណ្ដាលបាទជម្រាបសួរលោកពុទ្ធិបាទជម្រាបសួរលោកបត្រាលោកសុខៈបាទបាទសម្រាប់ព្រឹកនេះមានព័ត៌មានអ្វីដើម្បីជួយការជម្រាបជូនដែរបាទ ប្រតិភិសំរីការពីខេត្តដាដល់ខេត្តអានយ៉ាងបានទៅប្រជុំការងារជាមួយខេត្តដំណាំ2013បាទបានសូមអញ្ជើញបាទអត់ឡារងខេត្តដាដល់ដំណឹងសខនបានទទួលប្រតិភូខេត្តចូលរួមប្រជុំការងារជាមួយខេត្តដំណាំ2013ទៅវិញខេត្តអានយ៉ាងប្រទេសវៀតណាមនិងខេត្តដាប្រជាណាចក្រកម្ពុជាដើម្បីបូករកការងារនិងស្វែងរកចំណុចខ្លាំងនិងចំណុចខ្សោយក្នុងការអនុវត្តការងារកន្លងមកបាទមានមតិក្នុងកិច្ចប្រជុំបូករកលទ្ធផលសហប្រតិបត្តិការជាមួយខេត្តដំណាំ2013 នៅលើទីដៅការងារ6ខែក្នុងឆ្នាំ2013ដែលមានខេត្តអានយ៉ាងនិងខេត្តកណ្ដាលនៅសាលាខេត្តអានយ៉ាងនៃសាធារណរដ្ឋសង្គមនិយមវៀតណាមការប្រជុំកណ្ដាលរដ្ឋនេះរដ្ឋគូខេត្តកណ្ដាលឲ្យដំណំដល់ឲ្យដំណំសុខនបានលើកឡើងនៅបញ្ហាប្រឈមចំនួន3ចំណុចគឺទី1ករណីស្ដារព្រែកកឡើលើកឡើងវិញដែលភាគីខាងខេត្តអានយ៉ាងគម្រោងស្ដារនោះប្រឡងមកអាជ្ញាធរខេត្តកណ្ដាលបានសំណូមពរអាជ្ញាធរខេត្តអានយ៉ាង អាចកម្មភាពដែលប្រេកនេះដោយមូលហេតុតំបន់នេះមិនទាន់មានការកំណត់របស់បង្គោលព្រំដែនរបស់គណៈកម្មការចម្រុះបច្ចេកទេសរបស់បង្គោលព្រំដែនប្រទេសទាំងពីរនៅឡើយបញ្ហាទី2គឺអាជ្ញាធរខេត្តទាំងពីរបានរកឃើញការពីបជីកស្រះចិញ្ចឹមត្រីស្ថិតក្នុងតំបន់របស់បង្គោលព្រំដែនស្ថិតក្នុងព្រំប្រេកដៅឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាលហើយក្នុងករណីនេះអាជ្ញាធរខេត្តកណ្ដាលបានណែនាំដល់អាជ្ញាធរមូលដ្ឋានឲ្យធ្វើកិច្ចសន្
តែមិនទាន់បោះបង្គោលដែរនឹងបញ្ហាទី3គឺការធៀបបងសាច់នៅចំណុចបង្គោលព្រំដែនលេខ241នៅច្រកព្រំដែនអន្តរជាតិអមសំណងវិញគឿងដោយខេត្តទាំងពីរបានខិតខំបោះស្រាយករណីបងសាច់ខុសច្បាប់នៅតំបន់នេះប៉ុន្តែតាមមួយខែដើមឆ្នាំ2013នេះស្ថានភាពលួចបងសាច់ហាក់នៅតែបន្តកើតឡើងជាពិសេសនៅពេលយប់បាទរដ្ឋគូប្រទេសវៀតណាមដឹកនាំដោយអេដាមលេវិញនឹងអនុប្រធានគណៈកម្មការជាជនខេត្តអានយ៉ាងប្រទេសវៀតណាមបានឯកភាពទៅលើបញ្ហាប្រឈមទាំង3ចំណុចដែលបានលើកឡើងក្នុងកិច្ចប្រជុំនិងសន្យាថានឹងចូលរួមធ្វើកិច្ចសហប្រតិបត្តិការដោះស្រាយឲ្យកាន់តែប្រសើរឡើងចំពោះបញ្ហានេះផងដែរសូមបញ្ជាក់ថារដ្ឋភូមិខេត្តទាំងពីរក៏បានចុះរួមកិច្ចការចុះហត្ថលេខាលើកំណត់ហេតុនៅកិច្ចប្រជុំផងដែរបាទបាទចំពោះសេចក្តីរាយការណ៍របស់ខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះបាទសូមជម្រាបលាបាទជម្រាបលោកដែលបានធ្វើសេចក្តីរាយការណ៍តាក់ទងជាមួយនឹងការប្រជុំនៅក្នុងប្រទេសវៀតណាមអរគុណចឿនលោកពុទ្ធិហើយមិញបើសិនជាយោងទៅតាមរូបភាពយើងឃើញមាននារី2នាក់អមសងខាងហើយហុចសម្រាប់កាន់អនុសារណៈដើម្បីឲ្យថ្នាក់ដឹកនាំលោកចុះអត់តលេខាណាហើយឃើញតែមាននារីវៀតណាមហើយអត់មាននារីខ្មែរយើងគួរតែមាននារីខ្មែរម្នាក់នារីវៀតណាមម្នាក់ទៅដើម្បីឲ្យវាសមភាពស្មើភាពគ្នាបាទអរគុណឥឡូវសូមអនុញ្ញាតជួបជាមួយភ្នាក់ងាររាយការណ៍ព័ត៌មានចុងក្រោយបាទគឺលោកថារិតនៅកំពង់ឆ្នាំងមានសួរលោកថារិតអូទូរស័ព្ទហាក់ជាដាច់ហើយសាករៃបាទដល់ជាស្រ័យហាក់ជាទូរស័ព្ទមានបញ្ហាបាទអញ្ចឹងតេតិនទៅនឹងក្រុងតាខ្មៅដែលពីមុនអៃដាមនូសខនជាអភិបាលក្រុងតាខ្មៅឥឡូវនេះគឺអៃដាមបានឡើងជាអភិបាលរងខេត្តកណ្ដាលប៉ុន្តែដោយសារតែលោកកាន់កាប់នៅក្រុងតាខ្មៅគឺសូមអនុញ្ញាតប្រជាពលរដ្ឋលោកចង់ឲ្យមានការរៀបចំអាកន្លែងស្ទឹងព្រែកថ្នោតបាទស្ទឹងព្រែកថ្នោតពីព្រោះពេលខ្លះទៅមានការបោះចោលកាកសំណល់ហើយទឹកកខ្វក់ហើយនឹងការតបណ្ដាញលូកំពុងតូចៗដាក់ពីលើមាត់ហ្នឹងចុះមកក្រោមមើលទៅដូចជាមិនសូវល្អមើលអញ្ចឹងរៀបចំកន្លែងហ្នឹងឲ្យបានស្អាតនេះជាការលើកឡើងបងប្អូនប្រជាពលរដ្ឋឥឡូវជួបជាមួយលោកថារិតបន្តទៀតជាមួយសួរលោកថារិតបាទជំរាបសួរបាទបាទលោកថារិតមានព័ត៌មានអ្វីរាយការណ៍ពីកំពង់ឆ្នាំងបាទមានរឿងមួយដែរបាទគឺប្តីប្រពន្ធពីរនាក់បានបាត់កូនទី4ឆ្នាំហើយបានរកឃើញឆ្អឹងនឹងខោនៅក្នុងប្រាក់មួយបាទ4ឆ្នាំហើយទើបរកឃើញឆ្អឹងនឹងសម្ដីបំពែកខោអាវណាសុំអញ្ជើញលំអិតបាទលោកតារិតសុំអញ្ជើញបាទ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 មានតែអ្នកផងមួយបានការឡើងនៅមុខវត្តព្រៃខ្មៅបាទគណៈទីដែលគណៈកម្មការមួយក្រុមកំពុងស្ដារប្រាក់បានប្រទេសឃើញឆ្អឹងផ្លូវមនុស្សទាំងនោះដើមនៅក្នុងខោជើងវែងមួយបានមានជាប់ខ្សែសង្វាក់ក្រុមនេះបាទតែនេះបានតែឡើងនៅលាម៉ោង5ល្ងាចថ្ងៃទី1កញ្ញាហើយនៅប្រាក់មុខវត្តស្ដីស្មារតីបាទគាត់ក្នុងភូមិទាំងប្រាក់សង្កាត់ព្រៃត្រង់កំពង់ឆ្នាំង
បាទហើយនៅទឹកថ្ងៃទី2កញ្ញានេះដែរគឺអពុកម្ដាយរបស់គាត់បានចំណាំទៅនឹងខ្សែសង្វាក់របស់គាត់ហើយហាងខាងចេះគាត់នេះគឺសុទ្ធជាកូនប្រុសរបស់គាត់ដែលបានបាត់ខ្លួននៅទឹកក្នុងឆ្នាំឆ្លងមកបាទបាទគាត់នៅចាំណាគាត់ទៅរត់តាមរត់បីខ្មោចជួលហើយផ្ដាច់ចាស់ទៅមួយនៅគាត់អត់មានតម្លៃ80ម៉ឺនរៀលបាននិយាយដល់ថាពួកគេមានគ្នាសំណទៅប្រព័ន្ធនេះបាទនៅក្បាច់នេះតែនេះរយៈពេលប្រកបថ្ងៃដល់ហើយនៅល្ងាចថ្ងៃទី4ខែសីហាពួកគេបានប្រកាសជូនផលតា2ពណ៌ទឹកដឹកមួយដែលមានជាតិខ្សែក្រវ៉ាត់នៅក្នុងចង្កេះហើយក្នុងកោនោះផងគឺមានគ្នាស្អិនផ្លូវមនុស្សទាំងទាំងនោះនៅដែរអូនៅក្បាច់ហ្នឹងពួកគេក៏បានចង់យកមកលើទូហើយក៏មានការធ្វើហើយនៅក្នុងគុកឡើងបាទនៅព្រឹកថ្ងៃទី2កញ្ញាស្ត្រីឈ្មោះពីជំនាញអាយុ53ឆ្នាំនិងស្ត្រីឈ្មោះកឡាជាមន្ត្រីនគរបាលកម្ពុជាទូលេខនៅទីប្រាក់នៅបាននេះស្រុកជំនប្រាក់កញ្ញាពៀននៅមកលើហើយពួកគាត់ក៏តែបានឃើញចង់នឹងដំណាំខោនឹងតែថាពួកថាជាកូនរបស់គាត់បាទហើយកូនរបស់គាត់ដែលបាត់ខ្លួននោះគឺឈ្មោះកែងពេជ្រអាយុ23ឆ្នាំបានមានប្រព័ន្ធជាកម្មកសំណងហើយបានដាក់ខ្លួនក្រោយពីគេចេញទៅលេងរំវងនៅក្នុងភូមិអូពីជាទីតូនអ្នកនេះហើយមានរឿងរ៉ាវចំណោះហើយហើយខាងតែនេះជាមួយមិត្តភ័ក្តិហើយក៏ដាក់ខ្លួនរហូតដល់បាទបាទបាទចឹងអរគុណណាលោកតរិតបាទបាទបាទជំរាបលាលោកបាទចំពោះសេក្រារីការអំពីករណីឃើញខោអាវហើយនឹងឆ្អឹងផ្លូវនៅក្នុងស្រះមួយក្នុងពេលដែលបងប្អូនលោកស្ដារស្រះបាទហើយពេលវេលាក៏បានដល់ទីបញ្ចប់ទៅហើយប៉ុន្តែមុនបញ្ចប់សូមបើកវងកញ្ចក់ខ្លីមួយឲ្យចាំបិទវិញគឺសំណូមពរពីបងប្អូនប្រជាប្រដ្ឋនៅខេត្តព្រៃវែងជាពិសេសនៅទីរួមខេត្តតែម្ដងគឺស្នើសុំឲ្យអាជ្ញាធរដែលគ្រប់គ្រងផ្នែកអគិសនីមកជួយមើលភ្លើងនៅក្រុងព្រៃវែងនឹងផងអស្ចារដាច់ក្នុងមួយថ្ងៃនឹង2-3ដងមួយផ្លែដាច់មួយផ្លែដាច់ហើយការដាច់នឹងវានាំឲ្យអាកុងទ័រនឹងពេលបើកឡើងវិញនោះវាឡើងវាឡើងទៅវាស៊ីគីឡូរបស់បងប្អូនណាបងប្អូនលោកថាអញ្ចឹងប៉ុន្តែរឿងតម្លៃថ្លៃធ្នូភ្លើងអីអត់បញ្ហាចោតទេល្មមសំរុំហើយប៉ុន្តែរឿងដាច់ភ្លើងដែលនាំឲ្យកុងទ័រវាឡើងបាទអញ្ចឹងជួយមើលបងណាបងអរគុណច្រើនអញ្ចឹងសូមអនុញ្ញាតតែប៉ុណ្ណឹងទេលោកមិរិទ្ធីកញ្ញាសិលានឹងចូលមកបំពេរំហ្នឹងមិនពេរំអ្នកដល់ជួយព័ត៌មានដល់ជួយព័ត៌មានប៉ុន្តែលោករិទ្ធីក៏ផ្លែងហ្នឹងទៅដូចបំពេរំដែរបាទអញ្ចឹងសូមជួបលោករិទ្ធីហើយនឹងកញ្ញាសិលាបន្តិចទៀតបាទនៅពេលនេះខ្ញុំបាទទូចសុខខ្ញុំបាទជួនមត្រាសូមអរគុណសូមគោរពលាស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅបាទ